សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel បាទ Team របស់កាកេត្រឡប់វិញជាមួយនឹង Video ថ្មីបាទបាទសម្រាប់បងប្អូនអ្នកគ្នាដែលមកថ្មីបាទអត់មិនចុច Subscribe នៅ Channel Team របស់កាកេបាទបងប្អូនអ្នកគ្នាជួយចុច Subscribe ដាក់មួយម៉ាត់ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅ Video បាទថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរដែលខ្ញុំបាននឹង Post ជាបន្តបន្ទាប់បាទចំណុច Video នេះគឺខ្ញុំនឹងធ្វើការនិយាយតាក់ទងជាមួយនឹងបាទABA បាទគណនី ABA បាទបងប្អូនចង់បង្កើតនៅគណនីបាទ ABA បាទមិនថាភ្ជាប់ទៅកាន់ទូរស័ព្ទដៃឬក៏ Visa card និង Master card បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនិយាយបាទសម្រាប់បងប្អូនទាំងគ្នាដែលចង់បាទបង្កើតនៅគណនី ABA គណនីសន្សំឬក៏គណនីដែលយើងអាច transfer លុយបាទចេញចូលដាក់ដកបានបាទដល់ដែលថាអត់កំណត់យកពេលឯហ្នឹងបាទអញ្ចឹងនៅវីដេអូនេះគឺខ្ញុំនិយាយតទៅជាមួយនឹងការបង្កើតហើយយើងបង្កើតអស់លុយឬក៏មិនអស់លុយបាទអញ្ចឹងតទៅជាមួយនឹងការបង្កើតគណនីបាទ ABA គឺយើងអត់បាទចំណាយលុយនោះទេប៉ុន្តែគេតម្រូវឲ្យបងប្អូនដល់កលលុយបាទនៅក្នុងហ្នឹងចាប់ពី5ដុល្លារទៅ10ដុល្លារបាទដើម្បីឲ្យមាននៅក្នុងកងរបស់យើងបាទបាទអញ្ចឹងបងប្អូនអ្នកគ្នាអាចទៅបង្កើតបានសម្រាប់បងប្អូនអ្នកគ្នាដែលចង់បាទបង្កើតនៅកងបាទ ABA បាទអញ្ចឹងទៅដល់បងប្អូនគ្រាន់តែយកនៅអត្តសញ្ញាណប័ណ្ណមួយពិតប្រាកដបាទអត្តសញ្ញាណប័ណ្ណស៊ីនណាបាទបើយើងនិយាយថាអត្តសញ្ញាណប័ណ្ណស៊ីនបាទគឺអត្តសញ្ញាណប័ណ្ណយើងពិតប្រាកដបាទគេសួរពីបាទទីលំនៅរបស់យើងនៅទីណាបាទហើយមុខរបររបស់យើងបាទលេខទូរស័ព្ទបាទកន្លែងនៅបាទភូមិឃុំបាទឬក៏មុខរបររបស់យើងបាទតើយើងបង្កើតនឹងគណនីហ្នឹងកណ្ដាក់គណនីបាទរៀលឬក៏គណនីដុល្លារអញ្ចឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូននេះដែលចង់បាទបង្កើតនៅគណនី ABA បងប្អូនអាចគ្រាន់តែយកបាទគ្រាន់តែយកតាញៀនបានមួយទៅបាទណាហើយបន្ទាប់មកបងប្អូនចង់បង្កើតគណនីសន្សំឬក៏គណនីដែលអាចដាក់ដកលុយបានយ៉ាងមានភាពងាយស្រួលយើងចង់ដកម៉ោងម៉ានក៏បានយើងចង់ដកថ្ងៃណាក៏បានអញ្ចឹងណាបាទអញ្ចឹងបាទបងប្អូនអាចទៅបើកបានគឺអត់លក្ខណៈថាខាងនេះគេនេះហ្នឹងគឺគេអត់លក្ខណៈថាគិតថ្លៃសេវាអ្វីនោះទេបាទអញ្ចឹងគ្រាន់តែតម្រូវឲ្យបងប្អូនដាក់លុយចូលក្នុងគណនីហ្នឹងចាប់ពី5ដុល្លារទៅ10ដុល្លារបាទឬក៏15ដុល្លារទៅតាមអ្វីដែលបងប្អូនតើថាចង់ដាក់ឬក៏ដើម្បីឲ្យបងប្អូនអ្នកគ្នាបាទមានលុយនៅក្នុងកងហ្នឹងបាទចាប់ពី5ដុល្លារឡើងទៅបាទអញ្ចឹងបងប្អូនអាចទៅបើកនៅគណនីបាទ ABA បានគឺអត់ឡើងអត់អស់លុយទេបាទអញ្ចឹងបងប្អូនអាចបង្កើតនៅគណនីលុយរៀលក៏បានលុយដុល្លារក៏បានគឺគេ free ឲ្យបងប្អូនតែម្ដងបាទចាំបងប្អូនអាចបង្កើតពីរក៏បានបាទគឺលុយខ្មែរក៏បានឬក៏លុយដុល្លារក៏បានបាទអញ្ចឹងបងប្អូនគ្រាន់តែយកនៅតញ្ញាបានមួយបាទហើយបងប្អូនរងចាំតែ15នាទីដល់20នាទីហ្នឹងគឺយើងអាចបង្កើតនៅកុងធានីគេបានបាទតើតោងជាមួយនឹងការយកកាតវិញបងប្អូនអាចយកជា Master Card ឬក៏បាទ Visa card ក៏បានអត់ជាបញ្ហាអ្វីនោះទេទៅតាមតម្រូវការចិត្តបងប្អូនបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបាទអរគុណបងប្អូនទាំងគ្នាដែលបានតាមដានទស្សនានៅវីដេអូមួយនេះបាទអរគុណបាទសួស្ដីបងប្អូនបាទនេះគឺខ្ញុំសុំតបន្តិចបាទតើតើជាមួយបងប្អូនទាំងគ្នាដែលរកលុយបាទតាម YouTube បាទបងប្អូនទាំងគ្នាគួរតែមាននៅកងធនាគារ ABA ដើម្បីងាយស្រួលឲ្យខាង YouTube បាទវេលុយឲ្យយើងបាទចូលទៅកាន់កងរបស់យើងគឺមានភាពងាយស្រួលមែនទែនបាទអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែរកលុយបាទបានចូលទៅក្នុង action របស់យើងហ្នឹង10ដុល្លារហើយបងប្អូនគ្រាន់តែដាក់បាទស្នើសុំ pin បាទស្នើសុំ pin បាទនៅពេលដែលយើងរកលុយបាន10ដុល្លារបាទគឺវាអនុញ្ញាតឲ្យយើងបាទហៅថាស្នើសុំ pin បាទថាសុំ pin ប្រមកយើងបាន pin verify បាទតោះមកពេលដែលយើងបាន pin verify ហើយបងប្អូនបាទគឺយើងអាចបាទបញ្ចូល pin ហ្នឹងទៅគឺ action របស់យើងគឺ full តែម្ដងបាទអញ្ចឹងនៅពេលដែលយើងរងចាំបាទរយៈពេលដូចថា2អាទិត្យបាទ3អាទិត្យឬក៏1ខែបាទអញ្ចឹងយើងរកលុយបាន100ដុល្លារបាទ100ដុល្លារនៅក្នុង action របស់យើងបាទគឺ
យើងគ្រាន់តែនៅពេលដែល pin មកភ្លាមគឺយើងដាក់បញ្ចូលទៅបាទដល់ថ្ងៃទី22បាទអញ្ចឹងខាង YouTube ហ្នឹងគឺវានឹង transfer យើងចូលទៅកាន់គណនី ABA របស់យើងចូលទៅកាន់កង់របស់យើងតែម្ដងបាទអញ្ចឹងគឺមានភាពមានស្រួលមែនតើបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលរកលុយតាម YouTube បងប្អូនត្រូវតែមានគណនី ABA ហើយគណនី ABA ហ្នឹងគឺបងប្អូនត្រូវមកកាត់ជាដុល្លារបាទដើម្បីឲ្យងាយស្រួលបាទបងប្អូនដាក់បង្កើតកង់ជាដុល្លារមកហើយបងប្អូន connect ជាមួយ Amazon របស់យើងនៅពេលដែលបងប្អូនបំពេញ pin code ហើយបាទបំពេញ pin code action ហើយ full action ហើយបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនរកបានលុយ100ដុល្លារបាទនៅក្នុង action ហ្នឹងបាទអញ្ចឹងរាល់ថ្ងៃទី22បាទគឺខាង YouTube ក៏ដូចជាខាង action ហ្នឹងគេនឹង transfer លុយហ្នឹងចូលទៅកាន់កងបងប្អូនបាទដោយស្វ័យប្រវត្តិតែម្ដងបងប្អូនមិនចាំបាច់ទៅដកនៅលក្ខណៈថា western ដោយពីមនុស្សទេបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនទាំងអស់ដែលបានតាមដានទស្សនានៅវីដេអូនេះអរគុណច្រើន